សូមជូនរឿងសត្វស្វាទាំង5និងដើមចេកនិពន្ធដោយ Teacher Robin រូបភាពដោយ Sam Rasin បញ្ចូលសំឡេងដោយ Lee Hanafi បោះពុម្ពផ្សាយដោយអង្គការរមាក់កង់3សម្រាប់កុមារនៅក្នុងព្រៃជ្រៅមួយមានដើមចេកមួយគុម្ពដុះជ្រងច្រាងស្លឹកតូចធំពណ៌បៃតងខៀវស្រងាត់មានសត្វស្វា5ក្បាលកំពុងប្រឡែងគ្នាលេងនៅក្បែរនោះសុក្រាសុករីវីណាដារ៉ូនិងដាលីជាឈ្មោះរបស់ពួកវាទាំងអស់គ្នាចូលចិត្តស៊ីចេកខ្លាំងណាស់ថ្ងៃមួយពួកគេបានឃើញផ្លែចេកមួយស្ទងនៅលើដើមមើលណោផ្លែចេកនោះទុំពណ៌លឿងថ្លោះល្អណាស់វីណាបានស្រែកប្រាប់សត្វស្វាឯទៀតតោះបេះផ្លែចេកដារ៉ូនិយាយពួកវាបានស្រែកហើយប្រកែកគ្នាខ្ញុំចង់បេះមួយផ្លែដែលធំជាងគេសុករីនិយាយទាំងលោតចុះលោតឡើងតែខ្ញុំចង់បេះមុនដារ៉ូស្រែកបណ្ដើរច្រែងចង្កេះបណ្ដើរអត់ទេឲ្យខ្ញុំបេះមុនដាលីស្រែកឆ្កាដៃឆ្កាជើងអត់ទេទុកឲ្យខ្ញុំជាអ្នកបេះមុនវីណាក៏ស្រែកដែរសុករ៉ាបានស្រែកខ្លាំងពួកយើងឈប់ប្រកែកគ្នាទៅពួកយើងត្រូវតែសហការគ្នាដើម្បីបេះវាឲ្យបានខ្ញុំនឹងឡើងទៅលើដើមចេកហើយខ្ញុំនឹងព្យាយាមទាញវាឲ្យទ្រេតចុះមកក្រោមនិយាយរួចសុករ៉ាបានឡើងចាប់ទាញស្ទងចេកទម្រេតចុះមកតាមកម្លាំងដែលអាចធ្វើទៅបានប៉ុន្តែដើមចេករឹងមាំណាស់មិនព្រមទ្រេតចុះមកក្រោមនោះទេវីណាជួយខ្ញុំផងសុករ៉ាស្រែកវីណាបានឡើងតោងទាញសុករ៉ាពួកវាទាញហើយទាញទៀតប៉ុន្តែដើមចេកគ្រាន់តែរង្គើមិនព្រមទ្រេតចុះមកក្រោមដដែលដារ៉ូមកជួយពួកយើងផងវីណាស្រែកដារ៉ូបានឡើងតោងទាញវីណាពួកវាទាញហើយទាញទៀតប៉ុន្តែដើមចេកគ្រាន់តែរង្គើមិនព្រមទ្រេតចុះមកក្រោមសោះដាលីមកជួយពួកយើងផងដារ៉ូស្រែកដាលីលោតឡើងតោងទាញដារ៉ូពួកវាទាញហើយទាញទៀតប៉ុន្តែដើមចេកគ្រាន់តែរង្គើមិនព្រមទ្រេតចុះមកក្រោមឡើយសុករីពួកយើងត្រូវការឯងជួយដាលីស្រែកសុករីលោតតោងទាញដាលីយ៉ាងណែនពួកវាទាញហើយទាញទៀតឥឡូវនេះសត្វស្វាទាំង5ក្បាលបានតោងគ្នាជាជួរនៅលើស្ទងចេកត្រៀមខ្លួនហើយនៅសុករ៉ាស្រែក1 2 3ទាញទាំងអស់គ្នាព្រឹបដើមចេកចាប់ផ្ដើមទ្រេតម្ដងបន្តិចហើយដួលលើដីតែម្ដងក្រាំងសត្វស្វាទាំង5ក្បាលនាំគ្នាលោតចេញហ៊ូហ៊ីសត្វស្វាស្រែកហ៊ោកញ្ជ្រៀវពួកវាបានដណ្ដើមគ្នាបេះផ្លែចេកចេញពីស្ទងជប់សិនសុករ៉ាស្រែកពួកយើងត្រូវរាប់ផ្លែចេកទុំពណ៌លឿងមានប៉ុន្មានផ្លែរួចចែកគ្នាស៊ី1 2 3 4 5 6 7 8 9 10សត្វស្វាបានរាប់ផ្លែចេកណាដែលទុំពណ៌លឿងចែកគ្នាម្ដងមួយរហូតទាល់តែអស់ចេកមួយផ្លែសម្រាប់សុករីមួយផ្លែសម្រាប់វីណាមួយផ្លែសម្រាប់ដារ៉ូឯមួយផ្លែទៀតសម្រាប់ដាលីហើយមួយផ្លែសម្រាប់ខ្ញុំសុករ៉ាបាននិយាយពួកវាបានចែកនិងបកសម្បកហើយស៊ីជាមួយគ្នារហូតអស់តែម្ដងឆ្ងាញ់ណាស់សត្វស្វាទាំង5ក្បាលបានស៊ីផ្លែចេកឡើងឆ្អែតដេកអេះពោះ
ផ្អែមណាស់ឆ្ងាញ់ណាស់ពួកវាបាននិយាយសត្វស្វាទាំង5បានអោបគ្នាយ៉ាងស្និទ្ធស្នាលពួកវាបានទះដៃទាំងសងខាងជាមួយគ្នាទៅវិញទៅមកជាសញ្ញានៃភាពសាមគ្គីគ្នាការចេះចែករំលែកធ្វើឲ្យចិត្តសប្បាយរីករាយឥឡូវនេះសត្វស្វាទាំង5ដឹងហើយថាការចែករំលែកគឺល្អការចែករំលែកគឺសប្បាយរីករាយការចែករំលែកគឺរក្សាចំណងមិត្តភាពរឿងសត្វស្វាទាំង5និងដើមចេកសន្មតថាចប់តែត្រឹមនេះយើងខ្ញុំសូមអរគុណ